កពីស្រុកទឹកឈូខេត្តកំពតនេះខ្ញុំមានបងប្អូនចំនួន6នាក់នេះខ្ញុំគឺជាកូនទី1នៅក្នុងគ្រួសារនេះខ្ញុំមានបងប្អូនស្រី5នាក់និងប្រុស1នាក់ឪពុករបស់ខ្ញុំឈ្មោះអ៊ុយអែនគាត់គឺជាកសិករម្ដាយរបស់ខ្ញុំឈ្មោះជាពងគាត់គឺជាកសិករនៅពេលដែលខ្ញុំរៀននៅបឋមសិក្សាខ្ញុំរៀននៅសាលាបឋមសិក្សាវត្តវឹងព្រះនៅក្នុងឆ្នាំ2002ហើយនៅពេលដែលខ្ញុំបានបញ្ចប់នៅបឋមសិក្សាខ្ញុំបានចូលនៅអនុវិទ្យាល័យបឹងព្រះនៅឆ្នាំ2008ក្រោយមកខ្ញុំបានបញ្ចប់នៅអនុវិទ្យាល័យខ្ញុំបានចូលនៅវិទ្យាល័យបរិយាជំនាញនៅក្នុងឆ្នាំ2012ហើយបានបញ្ចប់នៅឆ្នាំ2014ក្រោយពេលដែលខ្ញុំបានបញ្ចប់នៅវិទ្យាល័យខ្ញុំបានមកប្រឡងនៅសាលាបច្ចេកទេសដុនបូស្កូដើម្បីបន្តការសិក្សាព្រោះសាលាបច្ចេកទេសដុនបូស្កូជាសាលាអង្គការក្រៅរដ្ឋាភិបាលមួយសម្រាប់ជួយយុវជនត្រីក្រឲ្យបានបន្តការសិក្សាហើយខ្ញុំមករៀននៅសាលាបច្ចេកទេសដុនបូស្កូខ្ញុំបានជ្រើសរើសយកផ្នែកទំនាក់ទំនងសង្គមនិងសារព័ត៌មានដើម្បីបន្តការសិក្សារបស់ខ្ញុំពីព្រោះផ្នែកនេះជាផ្នែកមួយដែលខ្ញុំពេញចិត្តនិងមានចំណង់ចំណូលចិត្តតាំងពីតូចហើយនៅពេលដែលខ្ញុំបានបញ្ចប់ការសិក្សានៅទីនេះខ្ញុំនឹងទទួលបានការងារដ៏ល្អមួយសម្រាប់ខ្ញុំនៅថ្ងៃអនាគតហើយជាចុងក្រោយនាងខ្ញុំសូមអរគុណដល់អធិការនៃសាលាបច្ចេកទេសដុនបូស្កូដែលបានផ្តល់ឱកាសឲ្យនាងខ្ញុំមករៀននៅសាលានេះជាចុងក្រោយនាងខ្ញុំសូមសំណូមពរដល់យុវជន UNRI ដែលបានពុំមានលទ្ធភាពបន្តការសិក្សានៅមហាវិទ្យាល័យសូមមកដាក់ពាក្យរៀននៅសាលាបច្ចេកទេសដុនបូស្កូនេះពីព្រោះថាសាលាបច្ចេកទេសដុនបូស្កូនេះគឺជាសាលាអង្គការក្រៅរដ្ឋាភិបាលសម្រាប់ជួយយុវជនត្រីក្រដែលពុំមានលទ្ធភាពទៅបន្តការសិក្សានៅមហាវិទ្យាល័យហើយជាចុងក្រោយនាងខ្ញុំសូមអរគុណដល់ទស្សនិកជនដែលបានទស្សនានៅប្រវត្តិរូបខាងក្រៅរបស់នាងខ្ញុំសូមអរគុណសូមជម្រាបលា